ជាងកំពុងតែផ្សារដេកដំបូលឧបឋានសាលាវត្តថ្មីវត្តខ្មែរថ្មីនៅខេត្តលង្អាងកសាងលើទីធ្លាដីបរិវេណដីថ្មីទាំងអស់គឺថាគ្មានសមិទ្ធផលចាស់ឡើយគឺថាសមិទ្ធផលថ្មីទាំងអស់ក្នុងទីនេះ1ម៉ែត្រដំបូល1ម៉ែត្រគិតដំបូលហើយនឹងប្រក1ម៉ែត្រការ៉េ1លានទំហំវា226ម៉ែត្រគឺ226លានដំបូលអញ្ចឹងទេសូមប្រវត្តិឲ្យដល់ពុទ្ធបរិស័ទគ្រប់ចតុទិសពុទ្ធបរិស័ទជិតឆ្ងាយសូមចូលរួមចំណែកកសាងវត្តអារាមថ្មីដើម្បីជាផលប្រយោជន៍ដល់កូនចៅខ្មែរនិងកម្មករខ្មែរដែលឡើងធ្វើការនៅទីក្រុងលង្អាងចិត្តនេះខេត្តលង្អាងចាស់ចិត្តហ្នឹងឥឡូវបដូរទៅខេត្តតៃninhញាតិញោមពុទ្ធបរិស័ទគ្រប់ចតុទិសដែលមានសទ្ធាជ្រះថ្លាបំណងកសាងវត្តអារាមនេះគឺជាវត្តអារាមថ្មីអ្វីថ្មីទាំងអស់